ឡូវយើងសាកមើលកន្លែងកន្លែងដើមបងប្អូនមាញ់បានមួយហើយអូខេសាកមើលម្ដងទៀតមានខាំទៀតអត់ឡាននេះបាន2ក្បាលហើយបងប្អូនអូខេយត់